ជូរជាងគេ ចានិយាយរួមមកឆ្ងាញ់បង នេះចង់អស់ហើយខែនេះចង់អស់ខ្ញុំរកជីតាមផ្លូវអត់សូវមានគេលក់ចឹង អឺនៅសល់មួយមួយរេរេ នៅរ៉េរ៉េ រេរេនៅសល់ម្ដៅម្ដៅ ចកែខ្លួនឯង ចុះអានេះបេះពណ៌ពីណាវិញ ខ្ញុំម៉ៅគេដែរ អស់ម៉ៅគេហ៎តែនេះគាត់លក់15000 វ៉ាអូជូរឆ្ងាញ់ហេ បង ហូបទៅ ចង់សល់ចកាអី មានផ្លែទៀតអត់អីអោះចកែ ជីទៅថតមកអេអស់ហើយ គេមិនឲ្យចូលទេ ដូចជា គេបាត់ គេបិទអស់ហើយឃើញអស់ផ្លែចោះទៀតអត់ ម៉ាន ដាច់ម៉ានចោះទៀតទៅ លក់18ទេខ្ញុំបាក់ហើយឲ្យ ចោះតិចទៀត ចា គេយក 12នេះ ដល់13មក គាត់លក់15ទៅចង់13យកចែកគ្នាយក 1គីឡូវាបានប៉ុណ្ណា អដាក់មកពីទាំងសល់ហើយ2គីឡូហ្នឹងណា1គីឡូ ខ្ញុំខ្ញុំយក1គីឡូ 12អីមិញ 13បងតែលក់ទេនេះខ្ញុំដោយសារបងមក ខ្ញុំមកពីចងាយ ខ្ញុំមកប្រហើយឲ្យ ថតទៅលក់ឲ្យខ្ញុំ នេះ ផង ភ្លក់ អេឲ្យតែមានចកាបើមានខ្ញុំថតឲ្យខ្ញុំថតឲ្យហើយនេះទៀត ឲ្យឡាយទៀត បាទខ្ញុំនិយាយមែនឲ្យតែមានចកាឥឡូវចកានៅណាខែស្វាយក៏បានខែលម៉ើក៏បានខែដងប្រេងដងស្អីក៏ដោយឲ្យតែមានខ្ញុំមកថត ឥឡូវវាអស់ហើយបង ហ្នឹងមិនថាវាអស់ ចុះអឺដល់ពេលខែបន្ទាប់មកទៀតខែផ្លែអីគេទៀតអី នេះមាន ផ្លែស្វាយពុំសែន ពងក្តាប់ហ៎ មាននេះមានអីប្លែកប្លែកទៀតណា អីប្លែកប្លែកអី គេចឹងគេចិត្តចិត្តមើលអារបស់ណាវាប្លែក វាប្លែក យំអ្នក1គីឡូឯងបង យក ខ្លាំងអីគាត់គ្រប់បាត់ចែក បាទ ចាំមើលឡើងខ្ញុំទៅ នេះមួយមួយមកទិញមួយមួយមួយ អត់ នេះ ឲ្យឆ្ងាញ់ ចេះតែភ្លក់នៅអូតើមិនភ្លក់ហង ខ្ញុំលក់តាំង អូ ពី អានេះអត់មានស្អុយក្បាល 60គីឡូខ្ញុំមានអារម្មណ៍ថាជីមកថ្ងៃនេះវាអត់ទៅមានគេលក់កន្លែងណាក៏ អត់មានទេនៅ មុនចូលឆ្នាំខ្មែរឃើញគេលក់មកចេះតិច ចានៅតែខ្ញុំមួយទេដោយសារខ្ញុំម៉ៅគេទុក អូ ម៉ៅពីណាវិញនៅក្រោមក្នុងទេ ម៉ៅនៅស្នោ អញ្ចឹងនៅភូមិស្នោមានលក់កន្លែងទៀត មានដើមកលែនមានចកាកលែន កុំអញ្ចឹងខាងក្រោមក្នុងមានកន្លែងច្រើន ចាបោកគេដាំ ផ្អែមមែនតើបោកកល ឆ្ងាញ់តែអត់អត់មានស្អុយក្បាលណា សាច់សាច់ច្រើនពីមុនខ្ញុំ អា ធ្លាប់ នេះអឺពូជនេះបងគេហៅពូជខ្សែអឺកំប៉ុងកលែន បាទ កំប៉ុង កំប៉ុង ពូជកលែនកំប៉ុង អាមួយទៀតរៀងស៊ូជាងហ្នឹងតែរៀងជូរបន្តិច អាហ្នឹងសេមាន់ ដូចមិនមែនសេមាន់ទេតែ កលែនដែរ កន្លែងប៉ុន្តែវារៀងជូរអានជូរអែម សេមាន់បង ឆ្ងាញ់ មាន់ជូរអែម មានលុយចាញ់លុយហ្នឹង អឺហើយក្រោយមកទិញទៀតឲ្យតែនឹងឆ្ងាញ់ជាង 10000ម៉ែ អឺតិចទៀតមានផ្លែក្រូច ក្រូចពោធិ៍សាត់ ក្រូចពោធិ៍សាត់ក្រូចឆ្លង អូក្រូចពោធិ៍សាត់ ចា ចាំមកថតឲ្យចកាបណ្ដោយ កាប់ដើមយកទុកផ្ទះ កាប់ដើម ខ្ញុំចូលចិត្តថតខ្ញុំមើលខាងសារព័ត៌មាន2នាក់បាទខ្ញុំចិត្តថត ផ្ទះ ក្រុមការងារនេះ នេះនេះ ក្រុមការងារវាជាបាត់បងតែប្រធានខ្ញុំឥឡូវញ៉ាំសាច់អាំងមកទេ គេខ្ញុំវល់ប្រជុំ វល់ប្រជុំកង 24កុំតា អីប្រធានប្រធានខ្ញុំបែករៈ អត់ទេកុំអីអឺ អូមិន នេះឲ្យឲ្យខ្ញុំវិញ ម៉ានមិនម៉ាន មកគាត់50000ហើយចឹងអត់បានឲ្យខ្ញុំមក បើប្រធានខ្ញុំមកពួកខ្ញុំចែកគ្នាអត់ដាច់ទេ ប្រធានខ្ញុំរិះអាបែកហ្នឹងរិះមែនតើ មេចឹងមិនគេធ្វើមេយើងណា ប្រធានខ្ញុំអាបែករៈរិះជួយមក បងធ្វើអង្គការអី បាទអង្គការ ចា បាទយើង មកគាត់នៅណានេះ ចាខ្ញុំមកពីបាត់ដំបងហ្នឹងទាំងអស់ ស្អែកមកថតទៀតមកខ្ញុំមានច្រើន ស្អែកហ៎ ចាហើយមានទៅបេះថ្មីស្រស់ទៀត បាទ ស្អែករវល់ចូលធ្វើការអង្គការបាត់ហើយហ្នឹង អូស្ ចាំ អែក អង្គការ ហ៎ ពីខាត់តាមនេះមក អត់ ឥឡូវចាំបើខ្ញុំប្តីថ្ងៃសៅរ៍អាទិត្យថ្ងៃអាទិត្យបានប្តី ចា អូថ្ងៃអាទិត្យខ្លាចកាត់លក់អស់ទៀតហើយណា អត់អស់ទេប្រហែលជាកន្លះខែទៀតអស់ អូបើកន្លះខែទៀតនាំមេពួកខ្ញុំមក មួយថ្ងៃ20 30គីឡូ40គីឡូតាមគេកំងខ្ញុំទៅបេះផ្លែចាំណា ជុំមកបើបានបើបានទៅថតទៅកាត់បេះលយប៉ុណ្ណា បើបានទៅបេះខែ ប៉ុន្តែវាពិបាកទៅ យើងពិបាក អឺនេះគឺយើងមកខាងសរោងក្នុងជីដល់វត្តភ្នៅឯងជីដល់ទិញកលែនប៉ុន្តែអត់មានលក់ទេ សាមញ្ញមើលមកសាមញ្ញគឺបងទៀតបងទៀតអូយមករួមចិត្តតិចសាមញ្ញចា ជីដល់រកទិញកលែននៅម្ដុំវត្តសំរោងក្នុងរហូតមកដល់វត្តភ្នៅអត់មានលក់ទេប៉ុន្តែនៅពេលយើងជិះមកដល់វត្តភ្នៅនេះឃើញមានតូបមួយគាត់លក់កលែនហើយក៏សួរគាត់ពីចម្ងាយឈប់ម៉ូតូហ៎1គីឡូប្រហែលអូខេគាត់ប្រាប់ថា1គីឡូ17000 អើយ15000 ប៉ុន្តែក៏អត់តាន់ផ្លែ ប៉ុន្តែខ្ញុំប្រហើយរបស់គាត់ទាំងអស់ហើយគាត់លក់ឲ្យខ្ញុំ13000 1គីឡូហើយកលែនរបស់គាត់ឆ្ងាញ់មែនទែនខ្ញុំខ្ញុំជិះរោមមកបាត់ដំបងសឹងតែអស់ហើយប៉ុន្តែខ្ញុំសួរគាត់បេះមកពីណាគាត់ថាកលែនរបស់គាត់ហ្នឹងគឺគាត់យកមកពីខាងស្នោអញ្ចឹងកលែនស្នោហ្នឹងឆ្ងាញ់ដែរមួយថ្ងៃនេះវាលក់60គីឡូឯង60គីឡូហើយ admin របស់ខ្ញុំក៏បានចូលទៅនិយាយជាមួយគាត់ដែរគាត់ថានៅមានផ្លែមានក៏មានដែរផ្លែកលែនផ្លែក្រូចក្រូចមានក្រូចខ្លងក្រូចពោធិ៍សាត់ដូចជាលម៉ើក៏ជិតដល់ខែដែរអញ្ចឹងហើយខ្ញុំចង់ថតអីមកទីសិនដើម្បីឲ្យអ្នកទាំងអស់គ្នាបានឃើញពីព័ត៌មានដូចដូចមុនហ្នឹងអញ្ចឹងខ្ញុំសន្ទនានិយាយលេងជាមួយគាត់លេងសើចមួយគាត់អញ្ចឹងណាអស់សៀងសប្បាយហើយគាត់ដូរីហ្នឹងហើយ ហ្នឹងហើយហ្នឹងហើយចោះទៅគាត់ហើយ អញ្ចឹងអីនៅអនៅផ្ទះអីអត់មានចការខ្លួនឯងផង នៅខ្ញុំនៅក្រោយណោះ នៅក្រោយ តែខ្ញុំមានចកាអឺមានចកាគាត់នៅចិត្តផ្ទះខ្ញុំហួសផ្ទះខ្ញុំតិចហ្នឹងណាវាចូលទៅផ្លូវនេះ អូ ចកាក្លែន អាហ្នឹងចេញទៅវត្តស្រោងក្នុងដែរ ហ្នឹងហើយចេញទៅក្រោយវត្តស្រោងដែរ ដូចជាខ្ញុំផ្លាប់ជិះតាមផ្លូវនេះជិះទៅជិះមកទៅដល់ខ្លោងទ្វារវត្តស្រោងក្នុងជា ហ្នឹងហើយ ងវត្តវិញ ដល់ក្រោយវត្តបដ ாய் ប៉ុន្តែស្អាតណាស់ភូមិស្រោងក្នុងនេះស្អាតខ្ញុំចូលចិត្តមក នោះបងចូលទៅវត្តនៅស្អាតជាងវត្តស្រោងទៀត វត្តថ្មីហ៎ ចាជិះចូលហ្នឹង ខ្ញុំផ្លាប់ជិះចូលឲ្យតាមក្រោយនេះ អត់តាមក្រោយទេនេះនៅតាមនេះសត្វទៅរូបសត្វរូបប្រែតអី អូ ទៅ នេះតើអត់អីអីហ៎ ចា ជ្រាបលាហើយចាំ ចា ជួបគ្នាពេលក្រោយទៀតបាទបើចំណាប់អារម្មណ៍ ហេថ្ងៃនេះ ដឹង បានកលែនឆ្ងាញ់ហើយអត់ស្អុយក៏បាន នឹងអាបាបប៉ុណ្ណាទេនិយាយលេងពីគាត់ អ្នកនរគ្នាតោះហើយយើងធ្វើដំណើរទៅមុខទៀតទៅខាងឯភ្នំហើយកុំឲ្យយូរពេកបើយើងយូរពេកវាធ្វើឲ្យខាត ប៉ុណ្ណឹងដល់ណា នៅបាត់ដំបង អូនៅជិតនេះសោះហ่ะហើយជិះម្លែងមក នោះមកលេងសឹងរាល់អាទិត្យអីមួយអាទិត្យអីមកចង់ពីរដងហី ពីរដង ចា កែវអត់អី អឹមចង់បានកលែនអី តោះយើងកុំឲ្យខាតពេកយូរយើងទៅខាងឯភ្នំហើយយើងជិះឆ្វែមកជុំហើយយើងនឹងទៅ ទៅ ញ៉ាំសាច់អាំង យើងរកញ៉ាំសាច់អាំងជុំគ្នា អឺនិយាយចំទៅនៅខាងភូមិសំរោងក្នុងគឺជាភូមិមួយដែលខ្ញុំស្រឡាញ់ជាងគេនៅក្នុងខេត្តបាត់ដំបងវាសម្បូរទៅដោយអឺធម្មជាតិជាច្រើនដូចជាដើមដូងហើយនឹងរៀងខ្លួនរបស់ខ្ញុំនេះមានជាមួយនឹងអូឬក៏បន្លាយទឹកដែលគេជីកតាំងពីសម័យណាខ្ញុំមិនដឹងទេ ចឹងនៅខាងវត្តនៅហ្នឹងអាម្សិលមិញហ្នឹងគឺគេមានកម្មវិធីដូចជាចែកទៀនឬក៏បាចទឹកលេងសប្បាយខ្លាំងមែនទែននៅកន្លែងនេះគេធ្វើជាមួយនឹងកម្មវិធីគេកម្មវិធីបដាល់លើទឹកឲ្យជាមួយនឹងក្មេងៗគេលេងច្រើនហើយចេះតែភូមិនេះគឺខ្ញុំស្រឡាញ់អត់អីអត់អីយើងបន្តដំណើរទៅមុខទៀតដោយសារតែគ្នាយើងមកខាងទៀតគឺគេជិះនៅខាងមកខាងផ្លូវហើយយើងគឺជិះនៅខាងនេះនេះក្មេងៗលេងទឹកហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបានឃើញ អូអាអូនលេងទឹកហ្នឹងអញ្ចឹងបានទឹកល្អអឺថ្ងៃនេះភ្លៀងអត់ទេអ្នកទាំងអស់គ្នាខ្ញុំអត់ដឹងថាមិនភ្លៀងអត់ឥឡូវយើងជិះដល់ទំនប់សាលាតអននេះអានេះគឺជា vlog កំសាន្តទេមិនមែនជាវីដេអូ professional មិនវីដេអូផ្សំជាមួយកលែនទេតោះមកខាត់ពេលយូរយើងទិញកលែនហើយយើងត្រឡប់ជិះម៉ូតូយើងទៅមុខទៀតទៅខាងឯភ្នំហើយយើងថតពីសកម្មភាពនៅជុំវិញខ្លួនរបស់ខ្ញុំដែលខ្ញុំបានទៅដល់អញ្ចឹងទៅ OK